ជាបឋមនាងខ្ញុំសូមអនុញ្ញាតគ្រប់ជម្រាបសួរចានាងខ្ញុំឈ្មោះឌីសៅផាន់គឺជាគ្រូបង្រៀនថ្នាក់ទី4នៃសាលាបឋមសិក្សាគំរូក្រុងកំពង់ឆ្នាំងខេត្តកំពង់ឆ្នាំងចាសូមស្វាគមន៍កូនជាទីស្រឡាញ់ថ្ងៃនេះកូនទាំងអស់គ្នាបានរៀនពីចម្ងាយជាមួយអ្នកគ្រូសាជាថ្មីណាកូនណាចាដោយកូនដឹងហើយថាជំងឺ Covid-19 នៅក្នុងពិភពលោកក៏ដូចជាប្រទេសកម្ពុជាយើងពុំទាន់មានភាពស្ងប់ស្ងាត់នៅឡើយទេដូច្នេះកូននៅតែបន្តការរៀនពីចម្ងាយដោយកូនអាចរៀនតាមបណ្ដាញសង្គមជាច្រើនដូចជាទំព័រ Facebook ជាផ្លូវការរបស់ក្រសួងអប់រំយុវជននិងកីឡាប៉ុស្តិ៍ទូរទស្សន៍ផ្សេងដូចជាទូរទស្សន៍ខ្សែកាបចាទូរទស្សន៍តក2និងបណ្ដាញសង្គមជាច្រើនទៀតបណ្ដាញផ្សព្វផ្សាយជាច្រើនទៀតណាកូនណាចាកូនទាំងអស់គ្នាត្រូវតែចូលរួមក្នុងការថែរក្សាអនាម័យជាប្រចាំដូចជាការលាងសម្អាតដៃដោយប្រើប្រាស់សាប៊ូនិងទឹកស្អាតដោយប្រើប្រាស់ជែលឬក៏អាល់កុលលាងដៃចាដោយការពាក់ម៉ាស់និងរក្សាគម្លាតសង្គមអរគុណណាកូនណាចាអញ្ចឹងដើម្បីឲ្យការរៀនសូត្ររបស់យើងកាន់តែមានភាពប្រសើរចាកូនត្រូវតែរៀបចំទីកន្លែងដើម្បីរៀនឲ្យបានសមរម្យអញ្ចឹងមានសម្ភារៈសិក្សាសម្រាប់ចូលរួមរៀនជាមួយអ្នកគ្រូដូចជាសៀវភៅគោលភាសាខ្មែរថ្នាក់ទី4ចាប៊ិកខ្មៅដៃសៀវភៅសរសេរសៀវភៅព្រៀងចាកិច្ចការផ្ទះសៀវភៅកិច្ចការផ្ទះចក្រាឈ្នួនខ្មៅដៃជាដើមណាកូនណាចាតើកូនបានត្រៀមខ្លួនរៀបរាល់ហើយឬនៅក្នុងការរៀនជាមួយអ្នកគ្រូកូនចាអរគុណច្រើនកូនទាំងអស់គ្នាអញ្ចឹងកូនពិតជាបានរៀបចំសម្ភារៈសិក្សាសម្រាប់ចូលរួមរៀនជាមួយអ្នកគ្រូហើយមែនទេកូនចាអរគុណណាកូនណាចាអញ្ចឹងមុននឹងបន្តចូលរៀនថ្មីអ្នកគ្រូសូមរំលឹកមេរៀនចាស់ថាតើពីថ្ងៃមុនកូនរៀនអំពីអ្វីចាសំណេរថ្ងៃមុនរៀនអំពីអីកូនចាល្អណាស់កូនគឺសំណេរយើងបានរៀនអំពីការបំពេញល្បះនិងការតែងល្បះដែលមានប្រមាណចំណុចកូនគឺមាន3ចំណុចមែនទេកូនចាគឺមានចំណុចកចំណុចខនិងចំណុចកចាអញ្ចឹងសូមកូនបើកសភៅការផ្ទះរបស់កូនឡើងទាំងអស់គ្នាហើយធ្វើការកែការផ្ទះជាមួយអ្នកគ្រូណាកូនណាសូមអានមុនអ្នកគ្រូកូនអានមុនអ្នកគ្រូតោះចូលរួមអានជាមួយអ្នកគ្រូកូនកែកិច្ចការផ្ទះចូលកូនតែងល្បះតាក់ទងគ្នាតាមរូបភាពឲ្យបាន3ល្បះម្ដងទៀតកូនចូលកូនតែងល្បះតាក់ទងគ្នាតាមរូបភាពឲ្យបាន3ល្បះចាអរគុណច្រើនកូនអញ្ចឹងកូនមើលរូបភាពទាំងអស់គ្នាអញ្ចឹងកូនបានធ្វើឲ្យមែនទេតែគ្រូគ្រាន់តែសុំសួររំលឹកកូនសារឡើងវិញបន្តិចអញ្ចឹងណាថាតើក្នុងរូបភាពនេះកូនបានឃើញអ្វីខ្លះហើយប្រការសំខាន់ថារូបភាពនោះនិយាយអំពីអីណាកូនណានេះរកចំណងជើងតំណឹងមួយឃើញគឺកូនអាចតែងល្បះមកបានហើយចាហើយប្រការសំខាន់កុំឲ្យតែងប្រះចាស់អំពីខ្លឹមសារនៃរូបភាពណាកូនណាចាអរគុណច្រើនអញ្ចឹង3ល្បះទី1សម្រាប់អ្នកគ្រូណាកូនណាចាល្បះទី1របស់អ្នកគ្រូតែងគឺចាសូមអានមើលកូនគ្រួសារខ្ញុំចារស់នៅក្នុងសហគមន៍មួយណាកូនណាអញ្ចឹងរូបភាពនេះគឺបង្ហាញអំពីសហគមន៍កន្លែងរស់នៅកន្លែងប្រមូលផ្ដុំណាកូនណាប្រមូលផ្ដុំប្រជាជនរស់នៅគឺជាសហគមន៍ណាកូនណាចាអញ្ចឹងយើងអាចតែងថាគ្រួសារខ្ញុំរស់នៅក្នុងសហគមន៍មួយចាំមើលបន្តតើសហគមន៍ហ្នឹងយ៉ាងម៉េចដែរកូនចាមានអីខ្លះនេះក្នុងរូបភាពនេះនៅក្នុងសហគមន៍ដែលក្នុងរូបភាពហ្នឹងគឺមានតាំងពីស្រែចម្ការណាកូនណាចាមានកន្លែងលក់ដូរមានផ្ទះសម្បែងអាគារផ្សេងអញ្ចឹងទៅចាអញ្ចឹងល្បះទី2របស់អ្នកគ្រូគឺចាបន្តជាមួយអ្នកគ្រូកូនតាមដានមើលណាកូនណាសហគមន៍ខ្ញុំមានការងារសម្បូរបែបណាកូនណាចាគឺមានតាំងពីកន្លែងលក់ដូរចាមានតាំងពីស្រែចម្ការច្រើនណាស់ចឹងពេលថាលក់ដូរលក់អីច្រើនណាលក់ច្រើនយ៉ាងណាកូនណាអាចមានការធ្វើសំណង់ធ្វើអីចឹងទៅកូនច្រើនហើយការងារមន្ត្រីរាជការទៀតអញ្ចឹងណាសហគមន៍ខ្ញុំមានការងារសម្បូរបែបចាអរគុណកូនល្បះទី3សហគមន៍ខ្ញុំស្អាតគួរឲ្យចង់រស់នៅចាแล้วកូនមើលស្អាតអីរូបភាពហ្នឹងកូនចារូបភាពនេះគឺបង្ហាញថាសហគមន៍នឹងស្អាតណាស់មានអនាម័យត្រឹមត្រូវណាកូនណាស្អាតបាតនេះអត់មានសម្រាមអីទេអញ្ចឹងយើងអាចនិយាយថាសហគមន៍ខ្ញុំស្អាតគួរឲ្យចង់រស់នៅចា3ល្បះសូមធ្វើការផ្ទៀងផ្ទាត់ជាមួយអ្នកគ្រូហើយប្រសិនបើកូនសរសេរល្បះតែងល្បះផ្សេង
ដែលមានកម្រិតផ្សេងពីអ្នកគ្រូក៏អ្នកគ្រូជួយបន្ទុកកូនដែរចាឲ្យតែរបស់ដែលកូនតែតាក់ទងជាមួយនឹងរូបភាពណាកូនណាចាក្នុងរូបភាពនេះអត់យករូបភាពក្រៅមកទេកូនចាអរគុណសូមធ្វើការអានជាមួយអ្នកគ្រូកូន1គ្រួសារខ្ញុំរស់នៅក្នុងសហគមន៍មួយគ្រួសារខ្ញុំរស់នៅក្នុងសហគមន៍មួយចា2សហគមន៍ខ្ញុំមានការងារសម្បូរបែប2សហគមន៍ខ្ញុំមានការងារសម្បូរបែប3សហគមន៍ខ្ញុំស្អាតគួរឲ្យចង់រស់នៅចា3សហគមន៍ខ្ញុំស្អាតគួរឲ្យចង់រស់នៅចាអរគុណកូនទាំងអស់គ្នាអញ្ចឹងកូនមើលល្បះពីល្បះមួយទៅល្បះមួយតើមានទំនាក់ទំនងគ្នាដែរឬទេមានការតាក់ទងគ្នាដែរឬទេចាអត់មានប្រះចាក់ទៅក្រៅទេគឺសិតសឹងតែនិយាយអំពីខ្លឹមសារក្នុងសហគមន៍ណាកូនណាចាអរគុណច្រើនសូមកូនធ្វើការផ្ទៀងផ្ទាត់ហើយធ្វើការកែលម្អហើយបើកូនគិតថាសំណេររបស់អ្នកគ្រូតែរបស់អ្នកគ្រូល្អចាកូនអាចកត់ទុកណាកូនណាចាអរគុណកូនទាំងអស់គ្នាចឹងថ្ងៃនេះអ្នកគ្រូនឹងលើកយកមេរៀនថ្មីមួយទៀតមកបង្រៀនកូនចឹងកូនចាំបានថាថ្ងៃមុនគឺកូនបានរៀនអំពីការបំពេញល្បះការតែងល្បះដោយប្រើរូបភាពនិងប្រើពាក្យមែនទេកូនចំណុចកខនិងកថ្ងៃនេះអ្នកគ្រូនឹងលើកមេរៀនដដែលណាកូនណាតែមានចំណុចផ្សេងគ្នាគឺចំណុចខនិងចំណុចងចាសូមធ្វើការចូលរួមរៀនជាមួយអ្នកគ្រូចូលរួមរៀនឲ្យដោយយកចិត្តទុកដាក់នៅពេលណាអ្នកគ្រូចង់បានពាក្យថាដោយយកចិត្តទុកដាក់ដើម្បីអីដើម្បីចប់ទៅគឺកូនចេះណាកូនសូមធ្វើការអានមុនអ្នកគ្រូមកកូនចាអរគុណកូនសូមអានជាមួយអ្នកគ្រូភាសាខ្មែរថ្នាក់ទី4មេរៀនទី1កីឡានិងល្បែងកម្សាន្តការតែងល្បះដោយប្រើពាក្យនិងរូបភាពចាអញ្ចឹងមានទី1គឺតែងល្បះដោយប្រើពាក្យការតែងល្បះដោយប្រើពាក្យនិងរូបភាពខងមានថាចំណុចខនិងចំណុចងចាទំព័រទី15 16ទំព័រទី15 16ចាអរគុណកូនចាអ្នកគ្រូគិតថាកូនបានចេះច្បាស់ហើយអំពីការតែងល្បះថ្ងៃមុនមែនទេកូនចាហើយអ្នកគ្រូគិតថាកូនចេះហើយនឹងចងចាំទៀតចាអញ្ចឹងអ្នកគ្រូសូមចូលចំណុចខណាកូនណាចាកូនអាចមើលក្នុងសៀវភៅសិក្សាកូនរបស់កូននៅទំព័រទី15ចាចំណុចខកូនសូមមើលចំណុចខឲ្យកូនអានមុនអ្នកគ្រូកូនណាកូនអានមុនអ្នកគ្រូបើចំណុចខចាប់ណាកូនទាំងអស់គ្នាបើចាចូលរួមអានជាមួយអ្នកគ្រូខចតែងល្បះនឹងពាក្យជានាមសាធាចតែងល្បះនឹងពាក្យជានាមសាធាល្បែងកំសាន្តល្បែងកំសាន្តកីឡាសុខភាពក្នុងមួយពាក្យឲ្យបានមួយល្បះកូនតនេះកូនទាំងអស់គ្នាថាអ្នកគ្រូឲ្យកូនធ្វើអីកូនចាគឺឲ្យកូនតែងល្បះនឹងពាក្យជានាមសាធាអញ្ចឹងនាមសាធាកូនរៀនហើយនៅកូននាមសាធាសំដៅទៅលើនាមទាំងឡាយណាដែលយ៉ាងម៉េចដែរទូទៅមិនចំពោះណាកូនណាទូទៅមិនចំពោះដូចជាល្បែងកំសាន្តមិនដឹងថាល្បែងកំសាន្តអីច្បាស់លាស់ហើយគឺទូទៅណាកូនណាចាកីឡាក៏ដូចគ្នាដែរចាដឹងជាកីឡាមួយណាទេបើសិនគេថាពាក្យថាកីឡាបាល់បោះគឺឈ្មោះច្បាស់តែម្ដងតែដោយសារប្រើពាក្យថាកីឡាគឺទូទៅមិនចំពោះជាកីឡាប្រភេទណាទេណាកូនណាចាសុខភាពក៏ដូចគ្នាដែរអញ្ចឹងក្នុងមួយពាក្យមានថាល្បែងកំសាន្តគឺតែងឲ្យបានមួយល្បះកីឡាតែងឲ្យបានមួយល្បះនិងសុខភាពតែងឲ្យបានមួយល្បះណាកូនណាអ្នកគ្រូគិតថាកូនច្បាស់លាស់ហើយដោយសារកូនរៀនមេរៀននឹងច្រើនដងហើយណាកូនណាធ្លាប់បានរៀនស្តៀងគ្នាអញ្ចឹងច្រើនដងហើយចាប់ផ្ដើមទុកពេលជូនកូន5នាទីតទៅតោះចាប់ផ្ដើមអរគុណកូនទាំងអស់គ្នាសូមធ្វើការបង្ហាញកិច្ចការរបស់កូនណាកូនណាសូមកូនសរសេរអក្សរឲ្យបានស្អាត
ហើយសូមធ្វើការផ្ទៀងផ្ទាត់ពេលដែលកូនធ្វើចប់ផ្ទៀងផ្ទាត់ថាតើការសរសេររបស់កូនមានន័យច្បាស់លាស់គ្រប់គ្រាន់ហើយនឹងពាក្យកូននីមួយៗហ្នឹងតើត្រឹមត្រូវហើយឬនៅណាកូនណាចាបង្ហើយណាកូនណាបង្ហើយការសរសេររបស់កូនការតែងល្បះរបស់កូនចាអរគុណច្រើនកូនទាំងអស់គ្នាចាអរគុណណាកូនណាហើយសូមសាក់លបងតែងនឹងពាក្យលបែងកំសាន្តកូនចាឧទាហរណ៍ថាខ្ញុំចូលចិត្តលេងលបែងកំសាន្តណាកូនណាចាអីទៀតកូនលបែងកំសាន្តប្រជាប្រិយខ្មែរមានច្រើនបែបចាអីទៀតកូនខ្ញុំលេងលបែងកំសាន្តណាដែលមានប្រយោជន៍ដល់សុខភាពចាអរគុណណាកូនណាសូមធ្វើការផ្ទៀងជាមួយអ្នកគ្រូសាកមើលកូនថាតើការតែងរបស់កូននិងការតែងរបស់អ្នកគ្រូស្តៀងគ្នាអត់កូនគូពាក្យថាតែងរបស់នេះមិនអាចថាដូចគ្នាទាំងស្រុងទេណាកូនណាចាអរគុណរបស់អ្នកគ្រូទី1កូនសុភីលេងលបែងកំសាន្តចាភាសាទៀតកូនសុភីលេងលបែងកំសាន្តចាអញ្ចឹងកូនអាចគូសពីក្រោមពាក្យអីគេកូនពាក្យលបែងកំសាន្តដោយសារកូនយកលបែងកំសាន្តមកតែងណាកូនណាចាចាអរគុណកូនសំលេខ2ជាមួយនឹងពាក្យថាកីឡាសាក់លបងតែងមកកូនខ្ញុំចូលចិត្តលេងកីឡាចាទេកូនប៉ារបស់ខ្ញុំហាត់កីឡាបាល់ទាត់ចាអីទៀតកូនកីឡានាំមកនៅសុខភាពចាចូលពាក្យកីឡាផងសុខភាពផងចាអរគុណកូនអរគ្នាសូមផ្ទៀងជាមួយអ្នកគ្រូណាកូនណាថាតើអ្នកគ្រូនឹងតែងរបស់ហ្នឹងស្តៀងកូនទេមើលទៅរបស់អ្នកគ្រូរបស់កូនតែងចាអញ្ចឹងទី2លោកគ្រូលេងកីឡាជាប្រចាំអញ្ចឹងច្បាស់លាស់ថាកីឡាអីអត់កូនចាអត់ទេណាកូនណាចាលោកគ្រូលេងកីឡាជាប្រចាំកូនអាចគូសពីក្រោមពាក្យថាកីឡាអរគុណកូនអញ្ចឹងកូនមើលពាក្យថាកីឡាចាកីឡាគឺឲ្យឈ្មោះថានាមសាធារមែនទេអញ្ចឹងក្នុងការតែងរបស់ជាមួយអ្នកគ្រូមែននេះគ្រូសុំកែបន្តិចណាកូនណាយើងអាចតែងថាលោកប៉ាហាត់កីឡាចាណាកូនណាប្រសិនបើកូនប្រើពាក្យថាលោកប៉ាហាត់កីឡាបាល់ទាត់គឺជារឿងផ្សេងព្រោះថាឈ្មោះចំបាល់ទាត់អីហ្នឹងអញ្ចឹងគ្រូសុំកែរបស់អាមិញថាលោកប៉ាហាត់កីឡាជារៀងរាល់ល្ងាចណាកូនណាចាអញ្ចឹងកូនប្រើពាក្យកីឡាបានតែបើសិនបើកូនប្រើពាក្យថាកីឡាបាល់ទាត់ឬក៏កីឡាបាល់ទះក្នុងរបស់ហ្នឹងគឺជារឿងផ្សេងមួយទៀតណាកូនណាពីព្រោះចំឈ្មោះចេញមកអញ្ចឹងវាអាចថានឹងឲ្យឈ្មោះថានាមអសាធារចាណាកូនណាអរគុណអញ្ចឹងបើសិនជាកូនប្រើពាក្យថាកីឡាគឺថាពាក្យហ្នឹងទូទៅមិនដឹងជាកីឡាមួយណាច្បាស់លាស់ទេគេឲ្យឈ្មោះថានាមសាធារអរគុណណាកូនណាច្បាស់ទាំងអស់គ្នាអីបើចាសូមបន្តចូលរបស់ទី3ពាក្យទី3ជាមួយពាក្យសុខភាពចាឧទាហរណ៍មកកូនសុខភាពល្អនាំមកនៅប្រាជ្ញាវៀងវៃបានទេកូនចាសុខភាពជាទ្រព្យប្រសើរជាងគេបំផុតបានទេកូនចាតែសុខភាពល្អគឺកូនរៀនក៏ពូកែណាកូនណាចាអរគុណសូមបន្តជាមួយរបស់ជាមួយអ្នកគ្រូកូនរបស់ទី3ចាចាំមើលថាអត្ថន័យរបស់អ្នកគ្រូទី3យ៉ាងម៉េចដែរកូនចារបស់ទី3គឺសុខភាពជាទ្រព្យដ៏សំខាន់ណាស់ណាកូនសុខភាពសំខាន់ណាស់ចាអញ្ចឹងកាលណាកូនបើសិនជាសុខភាពមិនល្អទេរៀនក៏មិនសូវពូកែដែរចាអ្នកគ្រូសុំគូសពីក្រោមពាក្យថាសុខភាពផ្ទៀងរបស់កូនជាមួយអ្នកគ្រូសាកមកកូនស្រៀងគ្នាអត់ចាអរគុណណាកូនណាសូមអានជាមួយអ្នកគ្រូ1សុភីលេងលបែងកំសាន្ត2លោកគ្រូលេងកីឡាជាប្រចាំ3សុខភាពជាទ្រព្យដ៏សំខាន់
ចានេះគឺជាការតែងរបស់ដែលប្រើពាក្យនាមសាធារណាកូនណាអញ្ចឹងសូមបន្តចូលទៅលំហាត់ងចំណុចងកូនសំទោសចំណុចងណាកូនណាក្នុងសៀវភៅទំព័រទី16ចាណាកូនមើលមកអ្នកគ្រូកូនអញ្ចឹងងគឺមាន2ចំណុចមែនទេកូន2ចំណុចផ្សេងគ្នាកូនណាអានមុនអ្នកគ្រូកូនគេឲ្យកូនធ្វើអីកន្លែងងកូនចាចំណុចងអានមុនអ្នកគ្រូកូនចតែងល្បះអីកូនទាំងអស់គ្នាបើចតែងល្បះតាក់តងគ្នាឲ្យបាន3ល្បះតាមរូបភាពនីមួយសុំម្ដងទៀតកូនចតែងល្បះតាក់តងគ្នាឲ្យបាន3ល្បះតាមរូបភាពនីមួយកូនមើលរូបភាពសិនណាកូនណាចឹងទំព័រទី16រូបភាពមានទាំងអស់ប្រមាណបើចារូបភាពមាន2មែនទេកូនចាតែអ្នកគ្រូបង្ហាញរូបភាពទី1សិនកូនរូបភាពទី1តើនៅក្នុងរូបភាពទី1កូនឃើញមានអ្វីខ្លះកូនឃើញអីខ្លះកូនរូបភាពទី1កូនមើលជាមួយអ្នកគ្រូទាំងអស់គ្នាចាแล้วកូនមើលកូនអញនិយាយថាអ្នកគ្រូខ្ញុំឃើញដើមឈើចាអត់ឃើញដើមឈើឃើញសាលារៀនឃើញកុមារកំពុងតែលេងណាកូនណាចានៅពេលដែលកូនអាចធ្វើការពិនិត្យមើលលើរូបភាពកូនឃើញអញ្ចឹងឃើញអាចតែងជាល្បះចេញហើយដូចអ្នកគ្រូប្រាប់កូននេះប្រការសំខាន់កូនទៅតែងល្បះទាំងឡាយណាដែលឆ្លុះបញ្ចាំងអំពីខ្លឹមសារនៃរូបភាពនេះណាកូនណាចាអាចតែងបានទេកូនឧទាហរណ៍តិចមើលកុមារីកំពុងលេងល្បែងកម្សាន្តណាកូនណាចាអីទៀតកូនមើលថាកុមារលេងល្បែងកម្សាន្តផ្សេងគ្នាបានទេកូនចាអាចអីទៀតកូនអាចនិយាយអីទៀតចាកុមារីលេងហក់មឹកចាបានកូនស្គាល់លេងហក់មឹកកូនចានេះកូននេះរូបភាពនេះកូនចាកូនឯងតែងថាកុមារាអីទៀតកូនលេងបោះបាល់ណាកូនណាចាកុមារនាំគ្នាលេងអីកូនលេងអីនេះកូនឯងលេងគេអត់អង្គុយជុំរង្វង់អញ្ចឹងណាចាឲ្យលើកជើងហក់នេះកូននេះជុំវិញអញ្ចឹងអាចលេងជាល្បែងមួយនេះកូនឯងលេងអត់ចាអាចជួនកាលអាចថាលាក់កសែងកុំតែនេះមិនលាក់កសែងណាកូនណាចាហើយចូលមកក្រុមទៀតលេងអីកូនហើយមានកុមារកំពុងតែឈរមើលទៀតណាកូនណាចាអរគុណបងប្អូនបើសូមធ្វើការតែងល្បះដោយប្រើប្រាស់រូបភាពទី1នេះឲ្យបាន3ល្បះតើកូនតើចាប់ផ្ដើម5នាទីបានទេកូនកុំឲ្យប្រះចាស់អំពីខ្លឹមសារនៃរូបភាពណាកូនណាចាអរគុណច្រើនកូនបង្ហើយណាកូនណាសូមធ្វើការបង្ហើយទៅលើការតែងល្បះរបស់កូនកុំភ្លេចការតែងល្បះត្រូវតែស្របទៅតាមខ្លឹមសារនៃរូបភាពចាអរគុណច្រើនកូនទាំងអស់គ្នាចាប់ផ្ដើមធ្វើការតែងល្បះជាមួយអ្នកគ្រូកូនតោះចប់ហើយណាកូនណាកូនចាប់ការតែងល្បះរបស់កូនសូមធ្វើការតែងរួមគ្នាលើក្តារខៀនកូនតោះកូននិយាយថាម៉េចដែរកុមារនាំគ្នាលេងល្បែងកម្សាន្តនៅសាលារៀនបានទេកូនចាកុមារនាំគ្នាលេងល្បែងកម្សាន្តនៅសាលារៀនចាកុមារខ្លះនាំគ្នាលេងហក់មឹកណាកូនណាចា
cậu ma khá nom khnia lên họ mật cậu ma ra nom khnia lên bó bà rụp hiệp là con á cậu ma ra nom khnia lên bó bà cậu ma khá tiết nom khnia cho mơ mật phẹ lên là bài cổng sàn cậu ma khá tiết cho mơ mật phẹ lên là bài cổng sàn chà con chan con ai ở tay là bà xem pin này luôn để giấy ba là con á chà con chấp đam thôi cả tay là ba chỉ mười này cứ có ta cậu má non khnia lên là bài cổng sán nơ xà lá riền chà có ai mà đón tiếp tới cậu má non khnia lên là bài cổng sán nơ xà lá riền chà tiền là bà con cho mình này cứ đủ mới sẽ điện khnia con nó còn nát xong mình to cho là bà tí pì chà là bà tí pì là bà này cứ đủ tôi xây dòng mạch tới con pì bố kê lên đập bài cầm sàn xanh khnia từ tam ca trồi chật con khanh xanh khnia con nè khá lên họ mặc nè khá lên bỏ ba nè lằng quỳ trong vinh ai thà lên lại còn sai còn là bài em xanh tiện trắng đó con nè cứ lúc mua là bài đi bé con cứ thọp lên nè con thọp lên à tớ nè cứ thọp lên càng pin cứ nơi còn mấy nhá nơi cột má tay hụt lịch ấy mua tay thọp than là bài đại ông quỳ trong vinh chẳng ai chỉ là bài lẹ cả sai của bàn bài này con á chà ní mình lẹ cả sai tới khi họ trầu nóng con chà mà con xong là bạc tí pí bu kế lên đập bài cầm sam xanh khné từ tam ca trôi chật con xong lại bày bu kế miên tự mộc sập bài rít rì con khơi nhá con sập bài cho ta khơi sao và đá lên và đá mẹ này con chà con thằng khné xong tại đây muối xong tại đây pí chà chưa luôn tại đây chừng mình lại cứu chà con xong ăn sao làm vinh còn tay là ba tẹt tòn khné ai bàn bay là ba tam rụp hiệp mùi cậu má non khné lên đập bài cầm san nơ xà la riền pì bộ kê lên đập bài cầm san sen khné từ tam ca trồi chật bảy bộ kê miên tực mộc sập bài rít riền bộ kê miên tực mộc sập bài rít riền chẳng con mưa là bác anh khủ cai lên đá khiển ta tẹt tòn khné con là ba tầng nắng chà cứ tẹt tòn cứ này gì pi là bài cầm san tầng nó con á chẳng rụp hiệp dưỡng cứ đây pi cá lên là bài cầm san nơi là riền chà complex cá để con tay là bá để tạm rụp hiệp khâm xa là bá để con xe này muối từ từ miền tầm nẹt tầm nông khné hai srop từ tam khâm xa này rụp hiệp này rụp chẹt xa hai xa tiệt là con á con tầng khné chẳng tầm po đập ra muối cứ con khơi miền rụp hiệpประมาณ tới chà lọ con rụp hiệp pi chẳng sao mình to cho từ rụp hiệp tí pì bánh tì muối lợi sao mình to cho tí pì nè con á rụp hiệp ấy bớ rụp hiệp tí pì chà con sao mới rụp hiệp cho mình nè cứu con tầng khné á ta không rụp hiệp tí pì đi conสังเกตเคยมีในใบคณะconเคยไอ้คณะchà cứ miền tăng bị đàm chơ miền tăng pi sả riêng nó con nó chà khơi miền nọ nên nó thông trên kia lực đài đi bự chà hai sự việc đẹp xây kia tiết mẹ nè chà cái ta chia lục cứu mẹ nè lục cứu bằng riêng rồi co cái nạ ca mà ca cho luôn cả đây nông ca phần nắng á chà này đời xa con khơi nhé nhìn cục mà ra chỉ còn hay đi mình chỉ ca chỉ lê nhé nè chà đời xa miền
nè châu rùm tu sơn á chọn mến tên chà các sự đây chanh chân này hay chăng á cứ tệ đơn chúng mình ca ấy con chà cứ caประกวด ca chỉ con mày này con ประกวด ca chỉ con នៅសាលារៀនចាចឹងតាមរយៈដែលអ្វីអ្នកគ្រូបញ្យល់កូននេះគ្រូសង្ឃឹមថាកូននឹងអាចសរសេរចេញជាល្បះបានដោយល្បះនីមួយៗរបស់កូនតាក់ទងគ្នាពីមួយទៅមួយហើយស្របទៅតាមខ្លឹមសារនៃរូបភាពណាកូនណាចាអរគុណកូនអ្នកគ្រូទុកពេលជូនកូន5នាទីទៅទៅតាអរគុណកូនសុំតែដៃមួយបើសុំតែដៃពីរអូនចាអរគុណច្រើនទាំងអស់គ្នាសុំធ្វើការកែចម្លើយរួមគ្នាជាមួយអ្នកគ្រូណាកូនណាចាតាកូនសាក់ដៃល្បះតិចមើលបើមុនពេលអ្នកគ្រូបង្ហាញចម្លើយជូនកូនល្បះរបស់គ្រូទៅសេជូនកូនណាសុំកូនដៃល្បះតិចមើលកូនផ្ទាល់មកវត្តចាកូនចាអ្មេចខ្លះកូនមានការប្រកួតការជិះកង់នៅសាលារៀនចាមានការប្រកួតកីឡាជិះកង់នៅសាលារៀនឬមួយអាចនិយាយថានៅសាលារៀនមានការប្រកួតការជិះកង់ណាកូនណាចាបន្តទៀតកូនល្បះផ្សេងទៀតសិស្សានុសិស្សនិងលោកគ្រូអ្នកគ្រូចូលរួមទស្សនាការប្រកួតនេះម្ដងទៀតកូនសិស្សានុសិស្សនិងលោកគ្រូអ្នកគ្រូចូលរួមទស្សនាការប្រកួតនេះចាអរគុណកូនបន្តទៀតការប្រកួតនេះមានលក្ខណៈស្វាហាប់គឺថាមានការបញ្ចេញភាពស្វាហាប់និងស្វិតស្វាញមែនទេកូនចាអរគុណច្រើនទាំងអស់គ្នាចាប់ផ្ដើមផ្ទៀងផ្ទាត់ជាមួយអ្នកគ្រូមើលកូនមើលរបស់អ្នកគ្រូសរសេរថាយ៉ាងម៉េចដែរកូនចាសូមកូនអានមួយនៅសាលារៀនមានកម្មវិធីប្រកួតជិះកង់ម្ដងទៀតកូននៅសាលារៀនមានកម្មវិធីប្រកួតជិះកង់កម្មវិធីប្រកួតជិះកង់មានថាការជិះកង់ប្រណាំងគ្នាណាកូនណាចាប្រកួតជិះកង់គឺមានថាការជិះកង់ប្រណាំងគ្នាចាអរគុណកូនសូមល្បះទី2បើល្បះទី2កូនគ្រូនិងសិស្សានុសិស្សបានចូលរួមមើលការប្រកួតណាកូនណាចាសូមអានកូនគ្រូនិងសិស្សានុសិស្សបានចូលរួមមើលការប្រកួតគ្រូនិងសិស្សានុសិស្សបានចូលរួមមើលការប្រកួតចាអញ្ចឹងពាក្យថាគ្រូមិនមែនសំដៅលើតែមួយឯងមែនទេច្រើនទូទៅចាគ្រូនិងសិស្សានុសិស្សថាសិស្សច្រើនណាកូនមើលរូបភាពណាកូនណាចាគ្រូចាគ្រូនិងសិស្សានុសិស្សបានចូលរួមមើលការប្រកួតចាអរគុណកូនល្បះទី3ចាសូមអានល្បះទី3កូនការប្រកួតមានការស្វាហាប់និងស្វិតស្វាញណាស់ចាការប្រកួតមានការស្វាហាប់និងស្វិតស្វាញណាស់គ្រូចង់ដូរទៅជាការចន្ទនាពីឲ្យដាក់ភាពបានឯកូនចាចង់ចេះណាកូនណាអ្នកគ្រូសុំនេះមួយចា
miền phiệp với là chỉ bổ chứ để xa cả dân miền tiệ ca vì một cái con ca bờ cốt miền phiệp xòa hám con sao mình to cho mười nè cái nó con á chà ca bờ cốt miền phiệp xòa hám nâng vật xòa nè chà phải đây con tặng áo kia tới xăm ăn sang đằng vĩnh con 3 caប្រកួតមានភាពស្វាហាប់និងស្វិតស្វាញណាស់ឃើញឯកូនមានអ្នកខ្លះជិះកង់ទៅលឿនទៅមុខចឹងទៅអ្នកខ្លះខំប្រឹងធាក់លឿនពេកដួលអីអញ្ចឹងណាចាអញ្ចឹងមានថាស្វាហាប់ហើយនឹងស្វិតស្វាញណាកូនណាចាតស៊ូក្នុងការប្រកួតនឹងមើលទៅថាមានលក្ខណៈគួរឲ្យចង់ទស្សនាគួរឲ្យចាប់អារម្មណ៍ណាចាអរគុណកូនសូមអានទាំងអស់គ្នារបស់សារឡើងវិញ 1 នៅសាលារៀនមានកម្មវិធីប្រកួតជិះកង់ 2 គ្រូនិងសិស្សានុសិស្សបានចូលរួមមើលការប្រកួត 3 ការប្រកួតមានភាពស្វាហាប់និងស្វិតស្វាញណាស់ចាអរគុណកូនចឹងគ្រូសរុបរបស់យើងសារឡើងវិញណាកូនណាចាចឹងនៅក្នុងរូបភាពនេះណាកូនណារបស់នីមួយនេះគឺយើងតែងបានត្រឹមត្រូវទាំងអស់ហើយកំតាន់គ្រូចង់បញ្ជាក់របស់ទី 3 ការប្រកួតមានភាពស្វាហាប់និងស្វិតស្វាញណាស់អញ្ចឹងកូនមើលរូបភាពដែលកូននេះដែលគ្រូបង្ហាញជូនកូនហ្នឹងណាគឺតកតងជាមួយនឹងការប្រណាំងកង់យឺតណាកូនណាអញ្ចឹងមានន័យថាអ្នកដែលយឺតជាងគេហើយមិនដួលគឺជាអ្នកឈ្នះតោះនេះកូនបើមិនជាការប្រណាំងជិះកង់លឿនណាប្រកួតជិះកង់លឿននេះគឺជិះកង់យឺតល្បឿនយឺតណាកូនណាអញ្ចឹងបើសិនជាកុមារាណាម្នាក់ចាកុមារណាម្នាក់គាត់ជិះកង់យឺតជាងគេហើយមិនដួលគឺជាអ្នកទទួលបានជោគជ័យឈ្នះគេណាកូនណាអញ្ចឹងកន្លែងភាពស្វាហាប់ហ្នឹងគឺមានថាគាត់ខំប្រឹងស្វាហាប់កន្លែងហ្នឹងគឺមិនធាក់ឲ្យលឿនទៅមុខទេគឺមានថាស្វាហាប់ហ្នឹងគឺខំប្រឹងទប់លំនឹងកង់លំនឹងខ្លួនកុំឲ្យដួលចាកុំឲ្យដួលចាឲ្យស្វិតស្វាញណាគឺថាម្នាក់ខំប្រឹងឲ្យយឺតអញ្ចឹងណាហើយស្វាហាប់កន្លែងហ្នឹងគឺមានថាខំប្រឹងទប់លំនឹងកង់ចាហើយនឹងខ្លួនឯងកុំឲ្យដួលតែដួលចាញ់គេណាកូនណាអញ្ចឹងកូនយល់ច្បាស់ទាំងអស់គ្នាកូនចាអរគុណច្រើនទាំងអស់គ្នាអញ្ចឹងយើងត្រឡប់សារឡើងមកវិញកូនអញ្ចឹងថ្ងៃនេះគឺយើងរៀនអំពីចាសូមអានជាមួយអ្នកគ្រូការតែងល្បះដោយប្រើពាក្យនិងរូបភាពចំណុចខនិងងការតែងល្បះដោយប្រើពាក្យនិងរូបភាពចំណុចខនិងងទំព័រទី15 16ចាអរគុណកូនអញ្ចឹងខសូមអានជាមួយអ្នកគ្រូតែងល្បះនឹងពាក្យជានាមសាធារចាគឺពាក្យល្បែងកំសាន្តកីឡាសុខភាព 1. សុភីលេងល្បែងកំសាន្ត 2. លោកគ្រូលេងកីឡាជាប្រចាំ 3. សុខភាពជាទ្រព្យដ៏សំខាន់ងតែងល្បះតាក់ទងគ្នាឲ្យបាន3ល្បះតាមរូបភាពនីមួយខាងក្រោម 1. កុមារនាំគ្នាលេងល្បែងកំសាន្តនៅសាលារៀន 2. ពួកគេលេងល្បែងកំសាន្តផ្សេងគ្នាទៅតាមការចូលចិត្ត 3. ពួកគេមានទឹកមុខសប្បាយរីករាយចាំមិនដែរកូនសូមបន្តចូលរូបមួយទៀតកូនរូបភាពទី 2 1. នៅសាលារៀនមានកម្មវិធីប្រកួតជិះកង់គាត់ឲ្យបន្ថែមថាជិះកង់យឺតក៏បានដែរណាកូនណាចា 2. គ្រូនិងសិស្សានុសិស្សបានចូលរួមមើលការប្រកួត 3. ការប្រកួតមានភាពស្វាហាប់និងស្វិតស្វាញណាស់អញ្ចឹងបញ្ជាក់ស្វាហាប់ភាសាទៀតគឺខំប្រឹងទប់លំនឹងខ្លួនចាំប្រឹងណាចាប់ប្រឹងទប់លំនឹងខ្លួនលំនឹងកង់កុំឲ្យដួលតែដួលគឺចាញ់គេចាអរគុណចាស់កូនទាំងអស់គ្នាអញ្ចឹងបន្តពីយើងរៀនមេរៀននៃតកតងជាមួយនឹងការតែងរបស់ដែលប្រើពាក្យនិងរូបភាពហើយនេះគ្រូសង្ឃឹមថាកូនទាំងអស់គ្នានឹងអាចចេះតែងរបស់ដែលប្រើពាក្យហើយនឹងតែងរបស់ដោយមើលទៅលើខ្លឹមសាររូបភាពណាកូនណាចាអរគុណចឹងអ្វីដែលគ្រូចង់ផ្ដាំផ្ញើកូនគឺតកតងជាមួយនឹងរូបភាពយើងដែរចាគឺការលេងល្បែងកំសាន្តនេះគឺកូនត្រូវរើសល្បែងកំសាន្តណាដែលធ្វើឲ្យកូនមានភាពចំណេញឯខ្លះកូនចំណេញទៅលើសុខភាពចំណេញទៅលើបញ្ញាស្មារតីណាកូនណាអញ្ចឹងកូនទាំងអស់គ្នាត្រូវជៀសវាងការលេងល្បែងកំសាន្តណាដែលបង្កគ្រោះថ្នាក់ដល់ខ្លួននិងអ្នកដទៃដូចជាការលេងគ្រឿងផ្ទុះដូចជាការលេងហក់ទឹកពីលើស្ពានចាអីទៀតកូននិងល្បែងមួយចំនួនទៀតណាកូនណាចាអញ្ចឹងត្រូវចាំថាកូនត្រូវលេងល្បែងកំសាន្តណាដែលធ្វើឲ្យកូនសប្បាយរីករាយហើយមានសុខភាពល្អនិងកើនប្រាជ្ញា
ស្មារតីកាន់តែល្អប្រសើរជាងមុនណាកូនណាអរគុណច្រើនទាំងអស់គ្នាអញ្ចឹងមុននឹងបញ្ចប់មេរៀនគឺអ្នកគ្រូមានកិច្ចការផ្ទះជូនកូនណាកូនណាតាមដានបន្តជាមួយអ្នកគ្រូមើលថាអ្នកគ្រូនឹងមានកិច្ចការអីជូនកូនទាំងអស់គ្នាចាកិច្ចការផ្ទះសូមអានកូនកិច្ចការផ្ទះចតែងល្បះនឹងពាក្យជានាមសាធាចាក្នុងមួយពាក្យឲ្យបានប៉ុន្មានកូនឲ្យបានមួយល្បះណាកូនណាសូមអានជាមួយអ្នកគ្រូកូនកិច្ចការផ្ទះចតែងល្បះនឹងពាក្យជានាមសាធាក្នុងមួយពាក្យឲ្យបានមួយល្បះពាក្យខ្លះកូនអ្នកគ្រូអញ្ចឹងអ្នកគ្រូគឺទូទៅអញ្ចឹងកាលណាទូទៅមិនចំពោះគឺជានាមសាធាចាមិត្តដឹងជាមិត្តមួយណាឯណាកូនណាចាមិត្តអញ្ចឹងគឺទូទៅអញ្ចឹងកូនតែយកពាក្យនាមសាធាហ្នឹងតែងជាល្បះក្នុងមួយពាក្យឲ្យបានមួយល្បះតោះនេះកូនទាំងអស់គ្នាចាអរគុណកូនចាអរគុណច្រើនកូនទាំងអស់គ្នាអញ្ចឹងថ្ងៃនេះចាមកកូនបែរអារម្មណ៍មកវិញណាកូនណាចាភាសាខ្មែរថ្នាក់ទី4មេរៀនទី1កីឡានិងល្បែងកម្សាន្តចាការតែងល្បះដោយប្រើពាក្យនិងរូបភាពចំណុចខងអញ្ចឹងតកតងជាមួយនឹងអីកូនចាគឺតកតងជាមួយនឹងសំណេរមែនទេកូនចាអញ្ចឹងគឺសំណេរមេរៀនរបស់យើងគឺការតែងល្បះដោយប្រើពាក្យនិងរូបភាពចំណុចខងទំព័រទី15 16ត្រូវបានបញ្ចប់ហើយណាកូនណាចាឈានដល់ទីបញ្ចប់ហើយអញ្ចឹងកូនកុំភ្លេចទាំងអស់គ្នាអ្នកគ្រូមានពាក្យ5ផ្ញើកូនកូនត្រូវយកកិច្ចការផ្ទះដែលអ្នកគ្រូដាក់ឲ្យកូនធ្វើទៅធ្វើបានគ្រប់គ្នាទាំងអស់ហើយកុំភ្លេចកូនត្រូវយកកិច្ចការกระดาษកិច្ចការដែលលោកគ្រូអ្នកគ្រូរបស់កូនដាក់នៅតាមសាលារៀនណាកូនណាទៅធ្វើឲ្យបានគ្រប់គ្នាដើម្បីកាន់តែបង្កើនចំណេះដឹងកូនបន្ថែមទៀតហើយកុំភ្លេចទៀតនោះគឺការជួយធ្វើកិច្ចការពំរាននៅតាមផ្ទះចាហើយអ្វីដែលកូនត្រូវចងចាំជាប់ចំណិចគឺការថែរក្សាសុខភាពខ្លួនឯងគ្រួសារក៏ដូចជាសង្គមជាតិយើងទាំងមូលដើម្បីជៀសផុតអំពីជំងឺ Covid-19 និងជំងឺផ្សេងទៀតតាមរយៈការធ្វើអនាម័យដោយប្រើប្រាស់អីកូនចាអនាម័យលាងសម្អាតដៃដោយប្រើប្រាស់សាប៊ូនិងទឹកស្អាតប្រើប្រាស់ជែលឬក៏អាល់កុលលាងដៃចាហើយកូនត្រូវពាក់ម៉ាស់ឲ្យបានត្រឹមត្រូវនៅពេលដែលកូនមានប្រយ័ត្នចេញទៅក្រៅណាកូនណាចាហើយកុំភ្លេចមួយទៀតគឺរក្សាគម្រិតសង្គមណាកូនណារួមគ្នាទប់ស្កាត់ជំងឺ Covid-19 មែនទេកូនចាអរគុណទាំងអស់គ្នាចាសូមជូនពរកូនសុខភាពល្អសំណាងល្អនិងរៀនកាន់តែពូកែអរគុណជម្រាបលា